មួយរឿងសត្វក្អែកនិងព្រលឹងខ្មោចទាំង7នេះជារឿងដ៏គួរឲ្យមួយរឿងសត្វក្អែកនិងព្រលឹងខ្មោចទាំង7នេះជារឿងដ៏គួរឲ្យខ្លាចដែលបានកើតឡើងចំពោះមិត្តភក្តិម្ដាយខ្ញុំកាលពីច្រើនឆ្នាំមុនកាលនោះមិត្តភក្តិគាត់ឈ្មោះថេនីជាមនុស្សស្រីដែលមានរូបសម្រស់ស្អាតនិងមានសក់ខ្មៅរលោងវែងផ្ទះនាងនៅជិតដើមឈើធំមួយដែលសម្បូរទៅដោយសត្វក្អែករៀងរាល់ថ្ងៃថេនីតែងតែអង្គុយញ៉ាំបាយក្បែរបង្អួចហើយក៏ចាប់ផ្ដើមដាក់ចំណីឲ្យក្អែកមួយក្បាលដែលមកសម្លឹងមើលនាងយប់មួយបន្ទាប់ពីនាងកក់សក់រួចនាងបានទុកសក់ឲ្យនៅសាមហើយទម្លាក់ចុះមកក្រោយខ្នងយប់នោះនាងមានអាការៈឃ្លានបាយខុសធម្មតាញ៉ាំមិនចេះឆ្អែតហើយបន្ទាប់មកក៏ធ្លាក់ខ្លួនឈឺគ្រុនក្តៅខ្លាំងពេលធូរស្បើយនាងចាប់ផ្ដើមមានអាការៈចម្លែកគឺដើរពេញផ្ទះទាំងយប់បោកដប់ទឹកវាជញ្ជាំងហាក់ដូចជាមានអ្វីម្យ៉ាងមកបញ្ជាខ្លួននាងពេលម្ដាយខ្ញុំទៅសួរសុខទុក្ខគាត់ឃើញមនុស្ស7-8នាក់កំពុងសង្កត់ឆេនីដែលកំពុងរើបម្រាយ៉ាងខ្លាំងចុងក្រោយគ្រូសូត្រម្នាក់បានមកជួយហើយពេលគាត់សួរថាតើពួកឯងមានគ្នាប៉ុន្មាននាក់សំឡេងក្រលួចចេញពីមាត់ថេនីឆ្លើយថាឌូមាន7នាក់ពួកវាប្រាប់ថាមកនៅជាមួយនាងព្រោះនាងដាក់ចំណីឲ្យវាហើយពួកវានឹងយកនាងទៅស្ថាននរកតាមពិតក្អែកទាំងនោះមិនមែនជាសត្វធម្មតាទេតែជាព្រលឹងខ្មោចដែលឆ្លៀតឱកាសចូលក្នុងខ្លួននាងពេលដែលនាងទម្លាក់សក់សាមនៅពេលយប់គ្រូបានដេញខ្មោចនោះចេញហើយឲ្យខ្សែការពារមួយដល់នាងប៉ុន្តែជាអកុសលទោះបីជាថេនីរៀបការមែនតែនាងតែងតែរលូតកូនរហូតឆ្នាំ2014 2018 និង2022ដោយពាក្យដែលខ្មោចនោះធ្លាប់ដាក់ទំនាយថានាងមិនអាចមានកូនបានឡើយ2បន្ទប់ដែលត្រូវគេបិទចោលនៅសាលារៀនរឿងនេះកើតឡើងកាលខ្ញុំនៅរៀនមត្តេយ្យថ្ងៃមួយពេលលេងលាក់ខ្លួនជាមួយមិត្តភក្តិខ្ញុំបានសម្រេចចិត្តឡើងទៅជាន់លើនៃអគារសាលាខ្ញុំបានបើកទ្វារបន្ទប់មួយនៅខាងឆ្វេងដៃដែលមើលទៅធូលីដីហុយខ្លាំងទន់នឹងកៅអីដួលរីប៉ាយខ្ញុំឃើញមានស្នាមពណ៌ក្រហមដក់ជោគនៅលើជញ្ជាំងនិងស្នាមប្រឡាក់ដៃនៅលើក្តារខៀនដែលខ្ញុំស្មានថាជាថ្នាំពណ៌ខណៈដែលខ្ញុំកំពុងពួនខ្ញុំមានសម្លេងរើក្បុកក្បាក់ក្នុងទូដែកធ្វើឲ្យខ្ញុំភ័យពេកក៏រត់ចេញមកវិញពេលជួបមិត្តភក្តិពួកគេប្រាប់ខ្ញុំទាំងភ័យខ្លាចថាបន្ទប់នោះគេចាក់សោចោលរាប់ឆ្នាំហើយតើឯងចូលទៅបានដោយរបៀបណាសោបន្ទប់នោះបានបាត់យូរហើយគ្មានអ្នកណាអាចបើកវាបានឡើយស្នាមក្រហមដែលខ្ញុំឃើញក៏ប្រហែលជាឈាមមិនមែនជាថ្នាំពណ៌ដែរ3សម្លេងស្រែកហៅឲ្យជួយនៅកោះ Sequoia Jess បានរុះរើទៅរស់នៅកោះ Sequoia ហ្វីលីពីនដែលល្បីថាជាកោះអាបធ្មប់យប់មួយនាងឃើញឆ្កែអ្នកជិតខាងអង្គុយសម្លឹងទៅក្នុងភាពងឹតទាំងកណ្ដាលអាធ្រាត្រស្រាប់តែនាងឮសម្លេងមនុស្សស្រែកហៅឲ្យជួយយ៉ាងខ្លាំងភ្លើងសញ្ញានៅខាងក្រៅផ្ទះចេះតែភ្លើបបិទទាំងដែលគ្មានមនុស្សសូម្បីតែឆ្កែរបស់នាងក៏មានអាការៈភ័យខ្លាចដែរព្រឹកឡើងម្ដាយរបស់នាងទទួលបានដំណឹងថាបងប្អូនជីដូនមួយរបស់គាត់ម្នាក់បានស្លាប់ដោយសារគាំងបេះដូងភ្លាមនៅយប់នោះម្ដាយរបស់នាងជឿថាសម្លេងដែល Jess ឬគឺជាព្រលឹងរបស់អ្នកស្លាប់ដែលកំពុងវង្វេងនិងស្រែកហៅរកជំនួយព្រោះមិនទាន់ដឹងខ្លួនថាឯងស្លាប់4រូបគំនូរខ្មៅនិងអ្នកបម្រើនៅឥណ្ឌាការរស់នៅឥណ្ឌាគ្រួសារខ្ញុំបានជួលអ្នកបម្រើម្នាក់ដែលមានចរិតចម្លែកថ្ងៃមួយម្ដាយខ្ញុំបានឃើញរូបគំនូរមនុស្ស4នាក់តំណាងឲ្យគ្រួសារខ្ញុំគូដោយពណ៌ខ្មៅនៅលើរានហាបន្ទាប់ពីម្ដាយខ្ញុំលុបរូបនោះចេញរឿងសើចក៏កើតឡើងជាប់គ្នាឪពុកម្ដាយខ្ញុំកើតជំងឺអុតស្វាយប្អូនស្រីខ្ញុំដួលដាច់មុខហើយខ្ញុំក៏គ្រោះថ្នាក់កង់ចូលកាំដុះយប់មួយខ្ញុំឃើញក្បាលមនុស្សស្រីដែលមានសក់ចង់ដូចអ្នកបម្រើនោះអាចមកសម្លឹងមើលខ្ញុំពីក្នុងទីងឹតក្រោយមកទើបដឹងថាគ្រួសារអ្នកបម្រើនោះក៏ជួបគ្រោះថ្នាក់ដូចគ្នាបន្ទាប់ពីនាងត្រូវបានដេញចេញគ្រួសារខ្ញុំក៏សម្រាប់ចិត្តរើផ្ទះចេញភ្លាម